លោកថៃសិដ្ឋាជាមេដឹកនាំខ្មែរកម្ពុជាក្រោមនិងគណៈបកនយោបាយនៅកម្ពុជាលោកធ្លាប់ដឹកនាំធ្វើបាតកម្មប្រឆាំងនឹងស្ថានទូតវៀតណាមក្រោយមន្ត្រីទូតនេះអះអាងថាទឹកដីកម្ពុជាក្រោមជារបស់វៀតណាមតាំងពីដើមមកវៀតណាមហ្នឹងគឺធ្វើទូបុកម្នេញទៅក៏នៅកម្ពុជាក្រោមអត់បានក៏គាត់រត់ភៀសខ្លួនពីកម្ពុជាក្រោមទៅនៅប្រទេសកម្ពុជាទៅហើយក៏ទៅនៅប្រទេសកម្ពុជាហ្នឹងក៏គាត់មិនសង្ងំស្ងៀមដែរគឺគាត់តែងតែធ្វើសកម្មភាពនយោបាយក្តីធ្វើសកម្មភាពបញ្ហាខ្មែរក្រមក្តីគឺនៅប្រទេសកម្ពុជានឹងធ្វើឲ្យប្រជាពលរដ្ឋខ្មែរនិងខ្មែរក្រមនៅប្រទេសកម្ពុជានឹងបានស្វែងយល់បន្ថែមអំពីបញ្ហាខ្មែរក្រមនៅដែនដីកម្ពុជាក្រមផងតែនេះយើងបានជួបជុំគ្នាវិញមកដល់កន្លែងចាស់យើងទៀតហើយជាយោកម្ពុជាអតីតគឺជាមនុស្សដែលស្នេហាជាតិដែលប្រជាពលរដ្ឋចាត់ទុកថាគាត់ជាកូនចៅរបស់អង្គញាសឿនគួយដែលមានកំណត់ទៀននិយមដូចអង្គញាសឿនគួយអញ្ចឹងឯងហើយដូចទុបីជាគាត់ជាប់ពន្ធនាគារបើសិនជាអ្នកផ្សេងដែលគ្មានកំណត់ជានិយមជាជ្រុលដោយគាត់ប្រកាសជាសុំទោសលោកហ៊ុនសែនលោកហ៊ុនម៉ាណែតហើយចោះចូលគណៈបព្វជិជនដើម្បីយករួចខ្លួនណា